ថាហើយថាត្រីសម្បូរណាស់លក់នៅផ្សារសាមគ្គីក្រុងស្ទឹងត្រែងក្នុងរដូវបិទនេសាទមកពីមានបាត់ល្មើសដាក់ដៃនៅក្នុងតំបន់ជំរកត្រីពងកូនអូតាឡាស់អញ្ចឹងតើស្លាក្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកបាត់ល្មើសនេសាទដោយប្រើឧបករណ៍ខុសច្បាប់ដូចជាឆក់ដាក់ដៃកាត់ទៅតឹងអូឃើញថានៅតែបន្តកើតមានឡើងគៀនក្លៀកក្នុងដែនសមត្ថកិច្ចជំនាញគ្រប់គ្រងគណៈមន្ត្រីជំនាញជលផលរួមនឹងកម្លាំងបរិស្ថានខំប្រឹងបង្ក្រាបដោយភ្លៀងរលឹមយ៉ាងណាក៏ដោយដោយជនល្មើសទាំងនោះមិនខ្លាចរអាបានប្រើប្រាស់នៅឧបករណ៍ដែលច្បាប់ហាមឃាត់លួចនេសាទដើម្បីយកត្រីមកលក់បន្តឲ្យក្រុមឈ្មួញលក់នៅលើទីផ្សារខេត្តស្ទឹងត្រែងជារៀងរាល់ថ្ងៃមិនថានៅក្នុងរដូវបិទនេសាទឬបើកនេសាទនោះទេជាក់ស្ដែងនៅព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2023នេះអ្នកសារព័ត៌មានចំនួន2អង្គភាពមានទូរទស្សន៍ថោននិងទូរទស្សន៍អនឡាញ TNM ដោយបានទទួលព័ត៌មានពីប្រជាពលរដ្ឋប្រាប់ឲ្យដឹងមកថាមានបាត់ល្មើសដាក់អួនស្បៃមុងកាត់ទៅតឹងអូជាច្រើនកន្លែងខណៈត្រង់ត្រីធំនៅចំណុចក្នុងអូតាឡាបន្ទាប់មានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋប្រាប់ឲ្យដឹងមកភ្នាក់ងារសារព័ត៌មានយើងទាំងពីរអង្គភាពក៏បានជួលទូកឲ្យអ្នកចេះបើកទូកជិះធ្វើដំណើរចេញទៅតាមដងទន្លេមេគង្គដើម្បីចុះថតផ្ដិតយករូបភាពឲ្យបានឃើញជាក់ស្ដែងដោយប្រជាពលរដ្ឋបានរាយការណ៍ប្រាប់ដែរឬទេមាននៅចំណុចអូតាឡាស្ថិតនៅក្នុងឃុំព្រះរំកិលស្រុកបរិយអូស្វាយសានជ័យខេត្តស្ទឹងត្រែងប្រជាពលរដ្ឋបានរាយការណ៍ប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងបន្តថាមានបាត់ល្មើសដាក់ដៃកាត់ទៅតឹងអូតាឡាស់មានចំនួនជាង10កន្លែងនៅចំណុចខាងក្រោមស្ពានអូតាឡាស់ប្រមាណជាង8កន្លែងនិងនៅខាងលើស្ពានអូតាឡាស់មានប្រមាណជាង4កន្លែងទៅ5កន្លែងផ្សេងទៀតតែជាក់ស្ដែងអ្នកសារព័ត៌មានយើងទាំងពីរអង្គភាពបានប្រទះឃើញបាត់ល្មើសនេសាទដោយប្រើឧបករណ៍ខុសច្បាប់បានដាក់ដៃស្បៃមុងកាត់ទៅតឹងអូនៅចំណុចខាងក្រោមស្ពានអូតាឡាស់មានមួយកន្លែងក្នុងចំណោម8កន្លែងហើយក៏បានធ្វើការថតផ្ដិតយករូបភាពបន្ទាប់មកបានរាយការណ៍ជូនទៅជំនាញតែខាងមន្ត្រីជំនាញបរិស្ថាននិងជលផលខេត្តស្ទឹងត្រែងបានរុញដាក់គ្នាទៅវិញទៅមកឆ្លើយថាមិនមែនជាដែនគ្រប់គ្រងរបស់ខ្លួនមួយសន្ទុះក្រោយមកក៏មានការសម្របសម្រួលពីលោកប្រធានមន្ត្រីបរិស្ថាននិងប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្ទឹងត្រែងក៏ដូចជានាយខណ្ឌជលផលខេត្តស្ទឹងត្រែងបានបញ្ជាឲ្យកម្លាំងកូនចៅរបស់ខ្លួនធ្វើការសហការគ្នាចុះមកបង្ក្រាបដោយឡែកអ្នកសារព័ត៌មានយើងទាំងពីរអង្គភាពបានទេទំនាក់ទំនងតាមទូរស័ព្ទតាំងពីម៉ោង9ជាងតែទល់ដល់ម៉ោង2រសៀលទើបខាងកម្លាំងជំនាញទាំងពីរស្ថាប័នចុះមកដល់កន្លែងបាត់ល្មើសដោយឡែកគណៈអ្នកសារព័ត៌មានយើងទាំងពីរអង្គភាពបានរាយការណ៍ជូនទៅមេខាងជំនាញជលផលនិងបរិស្ថានខេត្តស្ទឹងត្រែងរួចរាល់ហើយនៅវេលាម៉ោងប្រមាណជាង12ថ្ងៃត្រង់ក៏បានប្រាប់ទៅជំនាញឲ្យបានដឹងថាខាងខ្ញុំបានបើកទូកចេញឡើងទៅលើទៅរកអីហូបនៅចំណុចគួរស្ពានអូតាឡាស់សិនដើម្បីទ្របក្រពះចាំទម្រាំកម្លាំងជំនាញចុះមកដល់រួមសហការគ្នាបង្ក្រាបបទល្មើសតែគួរឲ្យសោកស្ដាយកន្លែងដែលជនល្មើសបានប្រព្រឹត្តបទល្មើសដាក់ដៃកាត់ទៅតឹងអូខាងលើនោះត្រូវបានជនល្មើសនាំគ្នាលួចចូលមករុះរើសារដៃស្បៃមុងព្រមទាំងដកបង្គោលសម្រាប់ចងដៃយកទៅបាត់អស់គ្មានសល់ដានអ្វីឡើយបរិវត្តនៅខេត្តស្ទឹងត្រែងសង្ឃឹមថាមន្ត្រីជំនាញទាំងអស់ទាំងបរិស្ថាននិងជលផលរួមនឹងសមត្ថកិច្ចពាក់ព័ន្ធដទៃទៀតក្នុងខេត្តស្ទឹងត្រែងនឹងធ្វើការសហការគ្នាចុះបង្ក្រាបបទល្មើសនេសាទប្រើប្រាស់ឧបករណ៍ដោយខុសច្បាប់ខណៈពេលមានប្រជាពលរដ្ឋរាយការណ៍ប្រាប់ថាមានបទល្មើសកើតឡើងដោយមិនចាំបាច់រុញដាក់គ្នាទៅវិញទៅមកថាក្នុងដែនអ្នកនេះក្នុងដែនអ្នកនោះគ្រប់គ្រងនោះទេត្រូវតែមានឆន្ទៈក្នុងការបង្ក្រាបទៅលើបទល្មើសកើតឡើងដោយភ្លៀងរលឹមបើមិនដូច្នេះទេទោះបីខាងមន្ត្រីជំនាញជ
លផលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិខិតខំប្រឡែងកូនត្រីពូជយ៉ាងច្រើនសន្ធឹកសន្ធាប់ចូលទៅក្នុងទន្លេជារៀងរាល់ឆ្នាំដើម្បីបង្កើនទិន្នផលត្រីឡើងវិញយ៉ាងណាក៏ដោយបើនៅតែបណ្តាច់បណ្តោយឲ្យកើតមានឡើងនៅបទល្មើសដែលជនល្មើសលួចលាក់ប្រើឧបករណ៍នេសាទខុសច្បាប់ដូចជាឆក់និងដាក់ដៃស្បៃមុងកាត់តតឹងទន្លេឬកាត់អូជាដើមនៅក្នុងរដូវបិទនេសាទក៏ដូចជាដែនអភិរក្សរបស់មន្ត្រីបរិស្ថាននិងជលផលគ្រប់គ្រងច្បាស់ជានឹងបាត់បង់នៅមច្ឆាជាតិអស់ជាពំខានទៅថ្ងៃអនាគតកូនចៅចំនួនក្រោយៗមិនបានស្គាល់ពូជត្រីធម្មជាតិនៅក្នុងទន្លេតទៅទៀតទេពលគឺបានបរិភោគតែត្រីដែលគេយកមកចិញ្ចឹមនោះទេគួរបញ្ជាក់ថាបទល្មើសដែលជនល្មើសលួចនេសាទប្រើប្រាស់ឧបករណ៍ដោយខុសច្បាប់តំបន់អូតាឡាស្ថិតនៅក្នុងឃុំព្រះរំកិលស្រុកបូរីអូស្វាយសានជ័យខេត្តស្ទឹងត្រែងមានបង្គោលដែលបោះកាត់ទៅទាំងអូសម្រាប់ដាក់ដៃមានចំនួនជាង10កន្លែងទាំងនៅខាងក្រោមស្ពានអូតាឡាស់និងនៅលើស្ពានអូតាឡាស់ដែលក្រុមជនល្មើសដាក់ដៃនៅក្នុងរដូវទឹកដំឡើងខណៈពេលទឹកហូរចូលក្នុងអូចុងខែ7និងដើមខែ8ក្នុងរដូវបិទនេសាទនិងដាក់ត្រៀមយកត្រីនៅក្នុងខែ10និងខែ11នៅពេលទឹកស្រកហូរចេញពីអូតាឡាស់ចូលទៅក្នុងទន្លេវិញបើមិនទប់ស្កាត់ទាន់ពេលវេលានោះទេវងត្រីទាំងនោះត្រូវបានដៃដាក់កាត់ទៅទាំងអូជាច្រើនកន្លែងនៅចំណុចអូតាឡាស់នោះនឹងបឺតស្រូបយកត្រីទាំងអស់ជាជាពំខានឡើយជម្រាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07834384439សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក